ការធម៌មនុស្សថៃចេញសារក្រុមបង្គាប់ឲ្យរំលីគណបក Move Forward តុលាការធម៌មនុស្សប្រទេសថៃកាលពីថ្ងៃពុធបានចេញសារក្រុមរំលីគណបក Move Forward ដែលជាបកប្រឆាំងធំជាងគេបំផុតក្នុងប្រទេសជំវិញផែនការធ្វើវិសោធនកម្មច្បាប់ដ៏តឹងរ៉ឹងបំផុតមួយស្ដីពីការការពារប្រឆាំងការប្រមាថព្រះមហាក្សត្រលើពីនេះទៅទៀតសមាជិកជាន់ខ្ពស់ទាំង11នាក់នៃក្រុមប្រឹក្សានយោបាយរបស់បកដែលរួមមានទាំងអតីតមេដឹកនាំគណៈបកនេះគឺលោកពីតាលឹមចារ៉ានរ៉ាត់ក៏ត្រូវជាប់បំរាមមិនឲ្យធ្វើនយោបាយរយៈពេល10ឆ្នាំផងដែរការរំលាយគណៈបក Move Forward មានន័យថាតំណាងរាស្ត្រចំនួន143នាក់របស់បកនេះនៅអាចរក្សាអាសនៈរបស់ខ្លួននៅក្នុងសភាបានក៏ប៉ុន្តែត្រូវចោះចោលជាមួយគណៈបកដទៃទៀតឬក៏បង្កើតគណៈបកថ្មីមួយតែម្ដងដោយដែលពួកគេបានធ្វើកាលពីឆ្នាំ2020នៅពេលគណៈបក Future Forward ដែលជាបករបស់ Move Forward ត្រូវបានរំលាយចោលក្រោយល្បិចច្បាប់ខុសស្នាបោះឆ្នោតសមជាថាគណៈបក Move Forward គឺជាបកដែលឈ្នះអាសនៈច្រើនជាងគេបង្អស់ក្នុងការបោះឆ្នោតសកលកាលពីឆ្នាំ2023តែត្រូវបានរារាំងមិនឲ្យបង្កើតរដ្ឋាភិបាលឬក៏បានក្លាយជាបកប្រឆាំងនេះបើតាមការផ្សាយរបស់ AFP កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល